ចាស់ម៉ែអាណាស្បែកជើងសស្ទៀវអានោះខៀវអញក្រហមស្បែកជើងអត់មាន friend ទេវើយឲ្យដើរទៅមុខជីវិតចឹងណាអញស្មើសំលេងពោះវែកឯងស្មានតម្រៃផោអញរងថ្ងៃអញជ្រិញខ្លួនឯងចាស់ដែរចាស់នោះចាស់អត់មានអំពឹងបានក្មេងវិញហ្មងណែហើយបើក្មេងនោះគេអំពឹងបានបន្តិចទៀតអញធំអញចាស់ឯងមានអំពឹងហើយមានអំពឹងងាប់ហ្មងចង់និយាយថាហើយយើងបីបងថ្នាក់ថ្នមកូនពីទូចដល់ពេលវាធំអត់បានថ្នាក់ថ្នមបីបងយើងវិញទេអានេះយើងមិនដែលបានចិញ្ចឹមថ្នាក់ថ្នមសោះនេះមកជួយជ្រុំជ្រែងជួយទប់យើងហើយណាមួយវាមានអាប្រហោងនេះទេនេះវាអាចស្អីរួចរួចអានេះរួចពេលពេលអីកាន់ខ្សែមកធ្វើស្អីចាស់ចាស់ចេះកាន់ទៅខ្សែគោតែគោបាត់ជាងមួយឆ្នាំហើយឯកាន់ខ្សែមកវាទំនេរដៃទេអូអត់គោចេះកាន់ណាឲ្យចុះចុះឲ្យទៅអីដើរមកឲ្យកាន់ថាទៅមានការងារធ្វើគេពិតមានណាឲ្យចុះឆាតស្អីគេនេះហ៎បាំងធ្វើអីគេហ្នឹងការពារវាលាក់ស៊ីឯងចាស់ប្រោលេខុសអូយតែឯងមិនថាលាក់ស៊ីទេតែឆ្កែវាមិនហ៊ានស៊ីផងស្បែកនេះនោះហីកុំថាគេថាអីល្បីលេគេបតឹងស្បែកមុខស្បែកអីណាអញលាបមួយថ្ងៃ2គីឡូមួយថ្ងៃ2គីឡូមានតឹងស្អីយឺតស្បែកអស់យឺតស្បែកសំខាន់ឥឡូវមេឃវាសតុំតិចនេះឲ្យបាំងឆាត់យកឆាត់មកធ្វើអីហ៎យកឆាត់មកធ្វើអីអញចាកាន់ទៅវាកុំឲ្យដៃទេអានេះវាឲ្យធ្ងន់ឆាអានេះភាសាប៊ូមគេថាធ្ងន់ឆាអញចានិយាយតាមវាណាតាមពិតយើងមិនមិនមែនថាម៉េចទេในជីវិតមនុស្សកើតចាស់ឈឺស្លាប់ណាមិនមែនបានបកមកក្រោយវិញទេអ្នកណាក៏ដឹងដែរដូចយើងចាស់ចឹងមិនយើងមិនក្មេងត្រូវទេយើងមានឆ្លងកាត់នៅទីរក់កុមារចំតុងបីកដាលចំណាស់និងកញ្ចាស់ហើយនឹងមេនចាទីរក់ស្អីគេអីចង់និយាយថាឧទាហរណ៍ឥឡូវជីវិតយើងថានឹងជាមួយនឹងកូនណាដំបូងយើងមិនឡើងមកណាជីវិតលើយើងណាដូចដៃម្ខាងនេះអញ្ចឹងអាហ្នឹងអាហ្នឹងពេលវេលាផែនដីនៅកណ្ដាលនេះជីវិតយើងហើយយើងនេះនេះទ្រូងណាផែនដីស្អីឧទីហ្វស្គាល់ពាក្យឧទីហ្វហ៎អីដល់ណាហ្នឹងតានេះដេញដល់ច្រើនណាស់អញ្ចឹងជីវិតយើងឡើងណាឡើងបានពាក់កដាលនេះយើងមានតែមានកូនចាស់គេហៅជីវិតឡើងគេហៅជីវិតកម្រើកកម្រើកនេះកូននេះដើមញាស់មកនេះឡើងតិចតិចអាកូនឡើងឡើងឡើងរឿងដល់លើកូនដល់ធំប៉ុនយើងយើងធ្លាក់មកនេះវិញក្រែខ្ញុំចឹងហ៎ដល់ពេលកូនយើងឡើងនេះចៅឡើងបន្តបន្តកូនយើងដល់នេះចៅឡើងក្រែចេះអញដល់អញ្ចឹងវល់នេះមើលវាដូចយន្តហោះហើយវាតែចង់ចង់និយាយពីអីឥឡូវនេះខ្ញុំចង់សួរតែឯងឬក៏សួរសំណួរអីខ្ញុំខ្ញុំថាជីវិតយើងអត់មានមកក្រោយមានតែទៅមុខអញ្ចឹងមានជីវិតមានកូនមានចៅយើងថាឲ្យមានក្រមសីលធម៌ក្នុងការអប់រំកូនអាណិតស្រឡាញ់កូនយើងមានឱកាសតិចណាអញ្ចឹងតែយើងចាស់ទៅផុតហើយពេលវេលាអប់រំកូនមានរយៈពេលតិចបំផុតឥឡូវដំណាក់កាលនៃការអប់រំមនុស្សនឹងវាមានប្រមាណដំណាក់កាល4ដំណាក់កាលយល់យល់តាទៅរៀនណាអញមិនដឹងមិនរៀនទេមើលដំណាក់កាលអីខ្លះអូដំណាក់កាលទី1ថែទាំរក្សានៅក្នុងផ្ទៃនៅផ្ទៃអាណាទៅអប់រំវាមិនហ៎ណតាចឹងឯងនៅក្នុងផ្ទៃអត់ដល់នេះអញប្រាប់ឯងកើតឯងត្រូវចេះគោរពចាស់ទុំអញ្ចឹងទៅប្រាប់វាចឹងឯងស្ដាប់អត់ទេអាហ្នឹងដំណាក់កាលទី1ការថែទាំថែទាំបានតែក្នុងផ្ទៃតែមិនមែនថែទាំទីរុនទេយើងថែទាំសុខភាពម្ដាយហូបចុកចំណីចំណុកដែលមានវីតាមីនកុំឲ្យប៉ះពាល់ដល់កូនដូចជាមីនតោនអត់អីចេះដាក់ចូលអើយអត់យកចិត្តទុកដាក់ស្ដាប់សោះតានេះអាហ្នឹងឯងមិនចេះឆ្ងល់ហ្នឹងចេះនាំឯងងងរហូតឯងកំពុងមិនសូវច្បាស់ផងអញ្ចឹងដឹងមើលតែឯងវិញអត់ចង់និយាយថាដូចយើងទៅថាម្ដាយភាសាស្រាភាសាបរិយវាប៉ះពាល់ដល់ខួរក្បាលកូនវាឲ្យមានឆ្លាតវៃវាធ្វើឲ្យលាកខួរក្បាលអញ្ចឹងណាអាហ្នឹងការថែទាំនៅក្នុងផ្ទៃហេអាហ្នឹងដំណើរម៉ែវាស៊ីភ្លើងឯងមកលាកខួរក្បាលផឹកស្រាហ្នឹងក៏អញ្ចឹងដែរណាអញ្ចឹងអាវគ្គទី2ស្អីគេថែទាំរក្សាអប់រំ វ័យទារក ទារក ទារកហ្នឹងមានន័យថាកូនង៉ែតក៏កូនងាឬមួយក៏ក្មេងទំកើត អូ ហ្នឹងទារក អាស្មាទារកហ្នឹងអាស្អីគេដៅបន្លាចគេយប់យប់ហ្នឹងអាទារក តានេះទារកមិនថែអាសាមិនថ្នាក់ថ្នមបីបងមិនអប់រំមិន អប់រំមិនមកចាត់បើតែឯងច្បាស់ ទារកមានន័យថាអ្វីដែលយើងផ្ដល់ដំបូងបំផុតក្តីស្រឡាញ់ជាម្ដាយគឺឲ្យវាបើទឹកដោះដំបូង ចំ ហ្នឹងណា ហើយចុះលោកអាណាលួចអាដំបូងហ្នឹងបាត់មើលខ្ញុំដំណើរកូនខ្ញុំបែបអត់មកដំបូងហ្នឹងទេ មិនចឹង បើអញសេរីវាអត់ចេញអត់ចេញឯគ្នាវាហើមអញទៅមិនភ្លាម នន់តាតាមែនប៉ុន្តែវាមិនដំបងទេទឹកដោះដំបងនេះថាសូត្រមកភ្លាមឲ្យបៅនឹងភ្លាម អឺ ហើយនឹងបំពន់អាហារដូចជារបស់ទុនទុនដូចជា ដូចជា បន្លែបៃតង ចុះពូកឯនឹងទុន ចាំចៅតែឯងឲ្យស៊ីពូកទៅតាអូយវ៉ា មកឯងបញ្យលខ្ញុំគាត់ណានេះតាឡើយមកបញ្យលមក ហ្នឹងហើយបន្លែជាបៃតងកិនជាមួយដូចជាបបរដូចជាថ្លើមសាច់ត្រីណាដាក់បញ្ចុកបំពន់បន្ទាប់ពី6ខែ អូ អាហ្នឹងវាយលក្ខណៈនឹងថែរក្សាកូនអញ្ចឹងចៅអញ្ចឹង ហ្នឹងហើយ អវគ្គទី3ស្អីគេថែរក្សាអប់រំវ័យកុមារ កុមារ កុមារមានន័យថា កុមារចាស់ហើយ មិនបើកុមារចាស់ ចុះមើលចាស់ចាស់មិនគេហៅអាម៉ាអាម៉ានោះចិន វ៉ា តាគួរក្បាលតិចចង់អង្គុយញោត 10អូនទេ មកនិយាយមក កុមារមានន័យទៅថាអប់រំអាម៉េចក្មេងប៉ុណ្ណឹងប្រៀបបីដូចជាកដាសអញ្ចឹងអញ្ចឹងយើងធ្វើអ្វីដែលមិនល្អទង្វើដែលអាក្រក់អាក្រក់ហ្នឹងបើយើងធ្វើទៅពោះក្មេងហ្នឹងការនិយាយស្ដីឲ្យពាក្យអាក្រក់អាក្រក់សម្លុតកំហុសឬធ្វើកាយវិការហ្នឹងមកកបីក្មេងវាចាប់បានអញ្ចឹងក្មេងហ្នឹងវាចាប់ឲ្យរឿងអាក្រក់អាក្រក់ដិតដាមក្នុងអារម្មណ៍ក្នុងវិញ្ញាណហ្នឹងធំទៅវាទៅជាអាក្រក់ អូ ចឹងអប់រំឲ្យធ្វើអំពើល្អដូចថាចេះជម្រាបសួរនិយាយផ្អែមផ្អែមព្រោះពុកម្ដាយ ចឹងបានឆ្ងល់តែឯងចេះថ្ងាសវាលម្លេះរៀនបានច្រើន ទៅខេត្តគេច្រឡំតាអាចារ្យវាំងតាចង់សក់ចេះហើយសួរបើដឹងអីមកម៉ូ ដល់មកជួបពិតបានដឹងថាវាំងមែនប៉ុន្តែប៉ុន្តែមិនវាំងនេះទេណាវាំងណូនទេហើយចាស់ចាស់ដំណាក់កាលទី4 ដំណាក់កាលទី4វ័យជំទង់អាម៉េច អឺ ថែរក្សាកូនអាម៉េចការអប់រំព្រានប្រដៅពីការចំណេះដឹងទូទៅការរស់នៅក្នុងសង្គមណាជួយបង្ហាត់បង្រៀនកូនឲ្យយល់ដឹងជួយណែនាំជាពិសេសឧស្សាហ៍មានពេលឲ្យកូនដើរនាំកូនដើរកំសាន្តទៅកន្លែងនានានាំកូនទៅកំសាន្តនៅទីតំបន់ធម៌របស់ខ្មែរយើង ដើរដើម្បីអី ដើរដើម្បីកូនយល់ដឹងប្តីផ្ដល់ភាពកក់ក្ដៅផ្ដល់ក្តីស្រឡាញ់ចំពោះកូន ហេគេលោកដើរវិញវាអស់កម្លាំងទៅឈឺណា អត់ទេអញ្ចឹងខ្ញុំមិនមែនថាមិនទេថ្ងៃនេះ ហើយចាស់ដំណាក់កាលទី5 អត់មានមាន9ទី5 ចុះដំណាក់កាលនេះហានអត់មានទេចុះ អូនេះក្បាលកាចាស់ហ្នឹងតែនិយាយមិនកើតក្បាលរឿងស្អីហ្នឹង ចំ អានេះមានមេនឹងចែកដីទេអាចអប់រំបានចំណាស់នេះឬមកអាចារ្យភ្លុក ចំឯងតាំងកើតមកមានណាគេអប់រំអត់ ឥឡូវបញ្ហាមានរឿងហើយតែដឹងរឿងចំណងជើងអីគេមិនតសាច់ចំណងជើងណា អូអារឿងលេងហ្នឹងតើ ថ្ងៃហ្នឹងរឿងលេងពងលេងពងសំដែងហ្នឹង ចំចង់មកឆ្ងល់អរតនាអត់និយាយសោះហ៎ តាវីទ័រនិពន្ធសរសេរហើយដាក់តួហើយគាត់គិតថាវាប្របានពភាបែងចែក រឿងហ្នឹងបើតាមខ្ញុំគិតណាខ្ញុំគួរតែដាក់វិបរិសារី អត់ទេចំណងជើងដែលត្រឹមត្រឹមបំផុតដាក់ថាកំហុសឪពុកចំពោះកូន មកចុះវែងណាចឹងដាក់បោកអស់គ្នាទៅវិបរិសារីកំហុសបោកចូលគ្នាទៅ ឥឡូវបើតើឯងចង់ដឹងច្បាស់ណា ហ្នឹងហើយ យើងមានតែសាច់រឿងជាคลิปជាคลิปណាក្នុងការអ្វីដែលថាมันបានថែទាំអប់រំកូនកាលពីនៅទូចកុមារភាពហ្នឹងដល់ពេលចាស់ទៅវាមិនបីកដៅវាមិនទស្សនា ហើយបងប្អូនក៏ចឹងដែរយើងតាមដានទាំងអស់គ្នា បាទ ហើយពិចារណាជួយគិតជួយដាក់រឿងផងកុំមានឱកាសគិតតែនំដើរលេងអត់ជួយមើលកូនណាជួយមើលគេមើល លេចស្លូតតែមួយមួយមក ឆ្លៀតឆ្លៀតម្ល៉េះ តា អង្គុយមើលគេលេង តាឯងចាំមើលគេសំដែងគេលេងមិន អូអានេះច្រៀងឡើយច្រៀងឡើយច្រៀងឡើយកំហត់ ខែប្រាងរៀងហឺហាដល់ចូលវសាស្រាឆ្នាំហូតមុខឡាដូចចំណាំងហើយមុខ ច្រៀងច្រៀងឡើយច្រៀង ថ្ងៃថ្ងៃផ្សំច្រៀងអើឯង ចុកគេឯងមិនសមីខ្លួនឯងចុកប្រើប្រើហើយ ថ្ងៃនេះចុងសប្តាហ៍ណាត់មិត្តភក្តិផឹកស៊ីកំសាន្តអារម្មណ៍សប្បាយលេងមានអីសប្បាយជាងជីវិតអ្នកភ្លេងខែភាសាទេមកមួយអើបាក់អេមកហ្វេនហ្វេនអើពាក់បីជើងមកហ៎អូពាក់អីអាផឹកដីអាដែលនេះមនុស្សកំឡុងអាងាកឡើងភ្លៀងងាកឡើងភ្លៀងផ្សំគ្រឿងងាកឡើងផ្សំគ្រឿងអូដល់ម៉ោងបងបើនេះផឹកអីពួកឯងតាក់ស៊ីអត់ដល់មកប្រាំងបាយសំជាបាទខែភាសាហ្នឹងហ្មងហ្នឹងហើយសរសៃខ្ចីសរសៃអីត្រូវហ្មងឡូឡូត្រៀមដែរឯងត្រៀមឡូអូអត់ចុចលេខចឹងបានអត់មានណានិយាយហេនេះកាត់ទៅរកពេជ្រហ៎អូអូយមិត្តភក្តិមកអង្គុយមកនេះអាពេជ្រទី2អត់លឺឯងកុំមកមកមកអង្គុយមកនេះបោះណាគេបាយបោះណាទេបោះកភីមក៏មិនដឹងដែរទេហែងអេបោះជីជីហ្មងបោះកភីមអញដឹងអង្គុយមកឲ្យវាមានរបៀបរៀបរយអាបោះកភីមរួញចុងណែអញសួរឯងតិចដឹងច្បាស់ម៉ែតពុនអញដែរអញសួរម៉ែដឹងពុនហើយក៏ប៉ុន្តែអញឃើញជ្រុះសក់ឲ្យមុនចាស់ចាស់វាដើមគេអង្គុយញ៉ាំស្រាគេមានរបៀបរៀបរយណានេះសួរអញអូនចាស់នេះអីថៃមកតាក់ទងឲ្យដល់ជះអាស្លេកថ្ងៃហ្នឹងយើងពួកម៉ាអញប្រាប់ចាស់ចាស់ពីដើមអើអង្គុយហូបចឹងគាត់មានរបៀបរៀបរយគាត់ជក់ក្បាលកាម៉ាគាត់ដាក់អេអញសួរឲ្យសិនសួរតែចាស់ពីដើមគាត់អង្គុយហូបអាម៉េចអង្គុយហូបមានរឿងសង្ហាដាក់រំពេចដាក់ដាវបើឯងយាយអញសួរឲ្យកើតអូវាម៉េចពួកនេះវល់ហើយឯងចាស់ពីដើមចាស់ឯងអត់សំណោចមែនទេពួកឯងហ្នឹងភ្លើភ្លើដូចតើចឹងឯងតន់ផឹកហងឯងវឹកអីហ្នឹងអញតន់ផឹកផងចាស់ពីដើមហៅថាអង្គុយផឹកចងកម្មាដាក់ពាក់ដាក់ផ្កាក់ខ្លួនភ្លើខោអាប្រភ្លើអង្គុយមិនចុះឯងសួរអញម៉េចចាស់ពីដើមគេអង្គុយដូចយើងពេលភ្នែនអញ្ចឹងហើយគេផឹកចឹងដល់ពេលផឹកគេហាមាត់នោះប្រាប់ហើយចាស់ពីដើមនិយាយអត់ដូចក្មេងឥឡូវទេអើចាស់ពីដើមគាត់បាក់ឆ្វេងអស់ហើយនិយាយអីដូចក្មេងឥឡូវខ្លះក៏បាក់ដែរគិតគីមីចាស់ពីដើមពោពេញទៅដោយមុនអាគមមុនអាគមមុនអាគមម៉េចមុនអាគមហ្នឹងបានន័យថាម៉េចមុនអាគមមុនអាគមបានន័យថាអាគមកើតមុនមែនទេមុនអាគមហ្នឹងមុននឹងអាគមអើមុនគេរៀនចេះសិលវិជ្ជាដូចជាអញ្ចឹងមេតបពីដើមអើប្រាប់ទៅកពឹសចឹងអត់បាច់វ៉ាវសិតតែតាហ៊ានដែលណាណណចឹងគឺយកកពឹសចាស់ពីដើមដូចឪអញឯងតម្រៃទាត់តែមួយជើងទើលើដបោផ្ទះហ៎ឥឡូវតាណាហើយហ៎តាណាហើយងាប់បាត់ហើយអាលឺថាតម្រៃជន់ងាប់មែនទេខ្ទួយតិចអូឡើងឡើងឡើងអាខ្ទួយតិចងាប់អត់បានទេណាមុនអាគុំឲ្យសួរអញនេះអញណែឯងហ្នឹងស្វាគមកុំចេះលូកឯងគេមើលមិនឃើញគេដឹងទៀតមុនអាគុំមុនអាគុំបានសេចក្តីថាមុនអាហ្នឹងឈ្មោះមនុស្សមុននឹងវាគុំហ្នឹងគឺវាខឹងអើខឹងអ្នកណាម្នាក់ដូចខឹងអាកាចាស់នោះពីរឧទាហរណ៍អាចាស់ពីរណាចឹងទៅដល់ពេលវាខឹងវាគុំចឹងអានឹងមុនវាខឹងវាគុំបានន័យថាមុនអាគុំឥឡូវវាលេងខឹងហើយអញឃើញអញឃើញប្អូនមុនពីមុនវាគុំចឹងឥឡូវវាលេងគុំហើយឥឡូវបាញ់ផឹកផ្ទះអញឃើញប្អូនទៅណាអើម៉ាក់កូនចៅទៅណាអើប្រពន្ធឯងកូនចៅអីកូនចៅវារឿងឡៃវានៅចាអូយវារត់លេងរត់អីណាពួកឯងពុកធ្វើសាច់ក្លែមហ្នឹងចឹងអើទៅខ្វល់អីមួយក្មេងស្រាផ្ទះឯងដូចទឹកតែអានេះជាតិណាហើយត្រាំទឹកបីយកទឹកមួយឆ្ងាញ់ណាស់មកអេមកអាសាមកតិចខែនេះតនេមានណាហៅកាត់សក់អីទេអត់ទេអើអើអីមកឡូឡាចាក់ទុំផឹកស៊ីមកឡូឡាអេពុករៀបសួរពូ នេះសួរពូ អើល្អ ពូនេះពូនេះនេះឲ្យនេះលោកឲ្យខ្ញុំ ហើយស្អីស្អី នេះគ្រូដាក់សំណួរមកវាមិនដឹងឆ្លើយថាម៉េច ដឹងថានិយាយពីអីនេះ។ លោកគ្រូសួរថាធ្វើដូចម្ដេចទើបខ្លាចជាពលរដ្ឋល្អ? អូយឯងមកសួរអញ អញគ្រូ ចូលទៅសួរអ្នកផ្សេង សួរគ្រូឯងទៅ។ អើហេអាចាស់ទុំពុកផឹកស៊ីមកសួរសំណួរ អូនឯងរៀនសាលាណា បើគ្រូអត់ចេះសួរឯងវិញហ្នឹង មែនទេ ណែ អញឆ្លើយជំនួសឪឯងទៅ។ អើ តែហៅថាពលរដ្ឋល្អ គឺពលរដ្ឋឧស្សាហ៍មួយទឹកកក់សាប៊ូ ជ្រៅ ចេះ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  ជ្រៅជ្រៅអាស្លេក តែដាក់ហ្នឹងមកអញ អញធ្វើ អត់ទេ។ គាត់សួរថាធ្វើយ៉ាងម៉េចទើបខ្លាយខ្លួនជាពលរដ្ឋល្អ? ពលរដ្ឋល្អ ពលរដ្ឋល្អបានន័យថាពលរដ្ឋឲ្យតែមានសាច់ក្លែមផឹកល្អ ណែអេ ជឿទេ តែឃើញចេះចេះចេះ ឥឡូវសួរទៀត មកសួរពេលរៀន ពេលរៀននេះ ពេលអញពុកផឹកស៊ីហ្នឹងទេ មានសុជីវធម៌សា អឺហ្នឹងឯង។ គ្រូសួរទៀត អ្វីដែលហៅថាជីវធម៌? ជីវធម៌ឯង ជីនៅក្នុងវត្ត មែនទេ ជីលោកដាំ ឯងចាគេ ពេលឯងមកសួរអញ្ចឹង ពេលឯងមកសួរអញពុកផឹកស៊ីអញ្ចឹង វាប្រខានអារម្មណ៍បុតពេលអញឯង អារម្មណ៍អញពងស្លងរឿងចាស់បុរាណចាស់ពីមុន។ ជីវធម៌ខ្ញុំដឹងមួយ ជីវៈមានជីវធម៌បានន័យថាមនុស្សហ្នឹងល្អ គ្រូប្រាប់ណា ល្អនិយាយស្រាប់គ្នា តែបើអជីវធម៌នឹងថាអត់កំណើត ចុះឯងដឹងឯងសួរទៅអី ឆ្លើយ ចេះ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  អានេះអញឈប់ផឹក អេព្រមកូនអញវាប្រភ្លីប្រភ្លើអានឹងទៅអាចទៅបាត់ដៅឯង ចឹងដូចបងតាក់ស៊ីនេះចឹង នេះអជីវធម៌នេះឆ្លើយ អញអញផឹកទេឯងថោកណា អាហ្នឹងស្វាគមន៍ ឯងទៅប្រកាសក្មេង អញអត់មានចេញលុយមួយរៀលទេនេះ ម៉ាម៉ា ម៉ាស្វាគមន៍មិញ ស្វាគមន៍ហើយឡើងថ្ងៃហ្នឹងស្វាគមន៍ហើយ មកមកមកលឿនឡើងឲ្យវាណែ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  អីហ៎ មកហីហើយមិនខ្ញុំអង្គុយផឹកចឹងឯង ចុងសប្តាហ៍ផឹក ណាឲ្យជិះម៉ូតូផឹក ណែឯងភ្លេចសន្យាហ៎ ស្អីគេ សន្យាថានាំខ្ញុំឲ្យកូនថ្ងៃថ្ងៃថ្ងៃហ្នឹងដើរលេង កូនរៀបចំហើយនេះ បែថានាំខ្ញុំដើរលេងហ៎ ចាំសៅក្រោយ ហើយសៅក្រោយអី បើអាទិត្យមុនថាអាទិត្យនេះ ដល់ពេលអាទិត្យនេះថាអាទិត្យនោះទៀត សាំអាប៊ុំដល់ពេល កូននេះ អញទៅអាបដោយ ឲ្យវា ក្មេងកុំប្រកាន់អាយុ ឈប់ផឹកមួយថ្ងៃទៅ ហើយអមអីទៅផ្ទះទៅ ខ្ញុំឲ្យប្តីខ្ញុំដើរលេង ដើរលេងណា បើ ចាំចាំអាទិត្យក្រោយទៅ ចាំអាទិត្យក្រោយ អើមនុស្សគួយផឹកស៊ីអាចឆ្ងល់ទៅប៉ែដែរ បើប៉ែមែនណា ប៉ុនឯងផឹកស្រាបញ្ហារឿងគេ ឯងធ្វើការមួយខែទល់មួយខែ គ្មានសៅអាទិត្យសម្រាប់ខ្ញុំឲ្យកូនទេ ម៉ែ តែសុំតែមួយថ្ងៃហ្នឹងសុំ មិនក៏ឯងធ្វើអញ្ចឹង មួយអាទិត្យ មួយអាទិត្យទៀត មួយអាទិត្យទៀត ចាំសៅក្រោយទៅថៃវាទៅនេតើ ពូម៉ា អីម៉ែប្អូននេះវ៉ៃ អត់មានសៅ វាអត់មានខ្វះពេលដើរលេងទេ ឲ្យគួយផឹកមួយថ្ងៃទៅ អានទឹកមុខស្វាគ្មានជាប់សាច់ឈាមអីជាមួយគ្រួសារខ្ញុំ កុំចេះលូកមាត់ យ៉ា ខ្ញុំចេះតែជាមួយគ្រួសារខ្ញុំឯង សាច់អ្នកដតីហាមលូកមាត់គ្មានសិទ្ធិទេ តែដល់គួយផឹកតែខ្ញុំនឹងសំណាងហើយដែរ នេះប្រពន្ធឯង បើប្រពន្ធអញវិញអញប៉ើងដូចកណ្ដា ឯងប៉ើងមើល តែងប៉ើងមួយណាគេហ៎ តែនិយាយស្រួលណា ម៉ែតើ ទៅទៅចាំចាំចាំអាទិត្យ ឯងឯងឯងស្ដាប់ទៅ អញអត់ជាប់សាច់ឈាមទេ ពិភពលោកអើយស្ដាប់ទៅ គ្មានជាប់សាច់ឈាមប្តីខ្ញុំនេះ កូនខ្ញុំ គ្រួសារខ្ញុំនេះ មកដាក់គួយផឹកគេសោះហ្នឹង ទៅទៅមុនណាវើយ អើតា ណែ អូយឯងមកវោកវ៉ាអានោះរត់អស់ អើអូនចាំស្អែកជួបគ្នា អូយាយនេះណាហាមដងទៀតមើលអូនណា ហេ វិញវិញ ភ្ញៀវភ្ញៀវចូលផឹកស៊ីមកញ៉ាត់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  ពួនដើរលេង ពួនដើរលេង ចាំអាទិត្យក្រោយ អាទិត្យក្រោយអញឆ្ងល់ដល់ ខ្ញុំចង់និយាយមួយអញថាចេះ អាទិត្យក្រោយនេះឯងដឹងដឹងថ្ងៃអីហ៎ ថ្ងៃឡើងផ្ទះបងថ្លៃ ចុះឡើងឡើងទៅថៃ អញ្ចឹងអត់បានដើរលេងទេ ប៉ុន្តែខ្ញុំសុំថ្ងៃហ្នឹងនាំខ្ញុំឲ្យកូនទៅកម្មវិធីហ្នឹងទាំងអស់គ្នាឲ្យសប្បាយ ថ្ងៃហ្នឹងហើយ ហ្នឹងហើយ ហើយហើយហាមថាដល់ថ្ងៃហ្នឹងរវល់ បើចង់ដាក់ច្បាប់អីដាក់ពីថ្ងៃហ្នឹងទៅហើយ អត់មានដល់ថ្ងៃអឺឯងឯងមេទេហៅទៅណោះទៅណោះអត់ណា ចាំដល់ពេលនេះចាំគិតទៀត ចាំដល់ពេលនេះចាំគិតទៀត អត់មានមកកលេក្លត់ទេមក អញដល់ហើយ ណែអញ្ចឹងណា ម៉ែឲ្យកូនដូច ដូចតាមអាហ្នឹងរវល់រហូតមកសៅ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  សួរតែឃើញមិញអត់ឃើញអត់ កូនខំមកសួរចង់ដឹងពីចំណេះដឹងពីឪពុក ឪពុកជួយណែនាំជួយប្រាប់ណា គេថាចំណេះដឹងបន្ថែមអាហ្នឹង អឺអត់ប្រាប់កូនរវល់ផឹកការងារអីផឹកហ្នឹង អាកូនសួរពីសិលធម៌ជីវធម៌ អត់ប្រាប់កូនឲ្យផឹក ហើយកូនថាអត់ជូនដើរលេង សន្យាមួយកូនអត់ទៅដើរលេង អាហ្នឹងដល់ពេលចាស់ទៅកូនល្ងង កូនឆ្លើយដាក់ថាកូននឹងមើលងាយហ្នឹងហ្នឹងហ្នឹងពីរបស់វាទេ អាឡើយមើលអាទិត្យហ្នឹង អាទិត្យហ្នឹងវាថានាំកូនទៅឡើងផ្ទះ បងជុំគ្រួសារ នេះអាទិត្យបន្ទាប់បង បាទបាទបាទ អឺ ចំអញចាំមើលអានោះមកអានេះវ៉េ ចា ធុញអើយធុញដៅកាហាយនឹងមាត់អាអ្នកខ្លះចវិចចវោចណាទេទៅប៊ូបន្តិចសិនឆ្ងល់ដល់ពុកសម្ោចណានេះអាមអាឡូអាឡូអូនអាឡូហើយមួយថ្ងៃយូរម៉េះខ្ញុំពឹងក្តៅកាហាយនេះដោះស្រាយមួយប្រពន្ធស្អីមានប្រពន្ធម៉ាយហ្នឹងប្រពន្ធងាប់យួរហ្នឹងអូអែមសួរអញណាងាប់ហើយហើយហើយវាផ្ដាំមកទៀតថាបើមិនដឹងឲ្យសួរវាវានិយាយចឹងថាបើមិនដឹងឲ្យសួរវាចំអាណាក៏ច្បាស់មែនហ៎បាក់មួយហ្នឹងបើអូនជួបវិញហែកមុនអត់ចេះដល់តិចហ្មងតែថតមកតែថតវីដេអូមើលខាងនេះណប់ណប់ណប់ឯកូននឹងចាំទៅឡើងផ្ទះគេណាអាបកាច់បងហើយអាមួយហ្នឹងថាមួយថ្ងៃមានកូនទៀតមានណាក្មួយតាមួយមានកូនណាមែនថ្ងៃហ្នឹងនាំអូនដើរលេងទៅញ៉ាំភីសាញ៉ាំភីសាញ៉ាំហត់ដកជាតិពេជ្រហើយទិញខ្សែដៃពេជ្រអូយបន្ទាប់មកទៅញ៉ាំហត់ដកហើយញ៉ាំហត់ដកទៀតអានោះកូនវាពាក់តែខ្សែគូបងញ៉ាំតិចហើយអត់ទិញយកផ្ញើអីអត់តិចហ្នឹងគេតែជៀនពេកតាបងតាឃើញនេះមែនហើយចុះឥឡូវកូនពេលវេលាសម្រាប់ជូនកូនប្រពន្ធទៅឡើងផ្ទះបងដើរកំសាន្តជួបជុំក្រុមគ្រួសារវាភាពភាពអស់ក្តៅគេវាមកយកលេសមកជួបស្រីនេះហើយស្រីនឹងស្អីគេសួរស្អីគេវាមានអនុស្សាវរីយ៍វាមានអាសាច់ឈាមឯងនេះមិនមិនមិនទៅហេឃើញលោកគេអានេះវាល្អជាងហីតើអើយវាគ្មានអីតែមកភ្លក់ហ្នឹងទេអស់ចាតែមកភ្លក់ហើយហើយគឺឃើញបានដិតតាមស្អីផងទៅទេគ្រួសារយើងខ្លះគេបានណាគេភ្លក់គេបានណាខ្ញុំយល់ខ្ញុំយល់វាចឹងហើយភ្លក់ទៅគេបានណាគេបានមកវិញយ៉ាងហើយក៏បានរូបផ្ញើផ្ទះដែរណាសួរឥឡូវសួរថាគ្រួសាររស់នៅមួយគ្នាប្តីប្រពន្ធតាំងកាមួយកូនចៅសាច់ឈាមឯងនេះបោះបង់វត្តចោលមកជួបមួយម្នាក់ស្រីហ្នឹងសួរថាបានអីមកវិញខ្លះវាធំជាងគ្រួសារធំជាងប្រពន្ធកូនណាជាងកាគេបានរបស់ខ្ញុំមិនមែនថាបិទថាមកឲ្យមានអារឿងចឹងចឹងទេខ្ញុំក៏ធ្លាប់មានដែរក៏ប៉ុន្តែយើងថាទុកពេលវេលាសម្រាប់គ្រួសារបានច្រើនជាងអាខាងចឹងអើត្រូវហើយត្រូវហើយចាំមើលអនាគតវាមិនចាស់ទៅពេលបងចាំងទៅក្បាលសំខ្នងបថៅកូនវាធំធំអស់ហើយនេះនេះធំអូការហើយអស់ហើយកូននៅហ្នឹងឡូ20ឆ្នាំកន្លងផុតទៅការហើយអស់ហើយបាច់ទេហ្នឹងចុះការងារមិនដែរធ្វើមិនកើតអីហ៎តាតាតាអាហ្នឹងមើលកៅអៅដឹងដៅជន់យើងហ៎ថយទៅកៅអៅវាមិនក្រផងមិនជន់ចុះហេចុះបើអញមេអញហើយឯងចិត្តប្រាអញទៀតចុះអញបើប្រាខែឯងអូយចុះមានរឿងអីកោដល់ថ្នាក់ហ្នឹងអូស្រីចាំលេនពុកកាំងឯងបងអូវាអត់សូវបានបដៅដល់ពេលនេះគេចឹងឯងអញមេចឹងអញត្រូវបញ្ជាឲ្យវាលើឯងយល់ទេចុះបាច់ជួបឯងទាត់ងាប់ឯងមិនទៅជាណោះទៅទាត់ខ្មោចហ្នឹងអីទាត់ខ្យល់ហ្នឹងអីទាត់ផុតនិយាយកូនចៅបងឯងឯងធ្វើអីក៏ដោយឲ្យរូបអញខ្លះឯងកុំមកជាកំលើក្បាលអញវិញអញមិនមែនកូនចៅឯងទេណាឯងក៏មកអញជួបអញជួបឯងអើមើលណាហើយកូនចៅស្អីចឹងណាចានេះក៏ក្បាលខ្ទាបណាឲ្យគេជាលើក្បាលអញអញចង់កែកាឯងបញ្ជាចាត់ចែងឲ្យច្បាស់លាស់បញ្ជាលើក្បាលមានឡាមឯកត្រៃឯងអូនអើយអូវាមកមិនអីបងចាហ៎បើឡូនេះហ៎ស្អីអើចាមួយនឹងសាំម៉ែមួយនឹងទេមកនឹងសាំម៉ែអញដឹងហើយមិនបងនាំពុកទុំមើលទេសភាពនៅក្រៅក្រុងតិចកូនអឺខ្ញុំរវល់ណារវល់ហើយលល់កាអញសួរខ្លួនថប់ថប់ទៅហើមមួយថ្ងៃអញមិនធ្វើការមួយកន្លែងទេយល់ទេអញធ្វើការច្រើនកន្លែងខ្ញុំរវល់ណាខ្ញុំប្រាប់ពួកឯងតែពេលមើលកូនខ្ញុំស្រួលបួនហ្នឹងខ្ញុំគ្មានពេលមើលផងខ្ញុំត្រូវតែធ្វើការមួយប្តីខ្ញុំអីពួកឯងមិនចេះតែចឹងថៃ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 អឺឡូនាំពុកទៅលេងក្រៅក្រុងយកចលកាហូបស៊ុបទៀតកូនរវល់ឲ្យការងារខ្ញុំធ្វើច្រើនណាស់ចឹងអត់មានពេលជូននៅឯងដល់ផ្ទះប៉ុណ្ណានេះបើកញ្ចក់បើកអីទៅក្នុងចលកាអូនោះផ្ដល់ឲ្យណាម៉ោងការងារខ្ញុំឲ្យអត់មានពេលទៅជូននៅឯងហែកាយហែអីទៀតខ្ញុំត្រូវទៅធ្វើការហ្នឹងហើយអូខេខ្ញុំខ្ញុំខ្ញុំរវល់ខ្លាំងអត់មានពេលនិយាយវិញឡូខ្ញុំទៅឲ្យពុកពួកឯងហូបបាយហូបអីស្រួលអូនោះអបអញអស់រលីវាអត់តងាប់ទេក៏វាចិត្តនៅមានអញណាមកណានៅមានអញឲ្យទៅណាក្បាលមួយឆាត់ឡូវតែចង់គិចមែនតែចង់គិចអត់ចប់ហ៎ចង់នេះកូនបងឯងជួយចាណាមើលចាំវាតាំងពីទូច គាត់ឲ្យវាជូនទៅក្រៅក្រុងវាអត់ជូនបានគិត ឥឡូវនិយាយចឹងបានឥឡូវសួរថានឹកឃើញការដែលកូននឹងវានៅទូចទូចប៊ុំឯងពេញកម្លាំងតែប៊ុំឯងមានបានផ្ដល់ភាពកក់ក្ដៅ មានពេលវេលា នៅការអប់រំកូនទេពេលដែលរយៈពេលដែលកូននៅទូចទូចដល់ពេលតាតានិយាយចឹងនឹកឃើញស្ដោកត្មងការកូននឹងទូទូខ្ញុំមិនដែលផ្ដល់ឱកាសនាំកូនដើរលេងបញ្ជុលអប់រំកូនណែនាំកូននិយាយតែពាក្យគ្រោកគ្រៀតគិតតែពីរឿងខ្លួនឯងដល់ឥឡូវកូនវាតបស្នងចាស់ហ្នឹងកម្មយើងសាងដល់ពេលកូនធំប៉ុណ្ណេះហើយអប់រំគេក៏ពិបាកដែរវាបារឹងហើយវាពិបាកនឹងស្ដាប់យើងណា ចឹងបាន ចង់អប់